ចំណែកឯក្រុមបះបោឧទាមប្រដាប់ដោយអាវុធបានអំពាវនាវឲ្យមានការធ្វើសកម្មភាពយោធាប្រហារទៅលើប្រទេសសេរីរបស់ខ្លួនឯងអ្នកនាំពាក្យរបស់ក្រុមបង្កបញ្ហាបះបោនៅក្នុងប្រទេសសេរីបានឲ្យដឹងកាលពីថ្ងៃគីម្សិលមិញថាការផ្ដល់យោបល់ឲ្យមានការផ្ដួលរំលំការងារផ្ដួលផ្ដើមការងារថ្មីមួយរបស់រុស្ស៊ីជាមួយសេរីដែលត្រូវបានដាក់បញ្ហាអាវុធគីមីឲ្យស្ថិតនៅក្រោមការពិនិត្យរបស់អង្គការរបស់អន្តរជាតិវាមិនមែនជាការងារនោះទេនៅក្នុងសេចក្តីបញ្ជាក់របស់ក្រុមអ្នកធ្វើឲ្យមានភាពច្របូកច្របល់នៅក្នុងប្រទេសខ្លួនឯងបានឲ្យដឹងថាការដាក់សំណើផ្ដល់យោបល់ថ្មីទៀតនេះគឺជាការផ្ដល់ពេលវេលាបន្ថែមទៀតដល់រដ្ឋាភិបាលលោកប្រធានាធិបតីបាសាត់អាសាដនៅក្នុងការបន្តសម្រាប់សង្គ្រាមប្រឆាំងទៅលើក្រុមបះបោលោកអាល់លីសសាឡេសអ្នកទទួលខុសត្រូវនៅក្នុងការិយាល័យសព្ទមានក្រុមប្រឹក្សាចម្រុះសេរីបានឲ្យដឹងនៅក្នុងពេលជំនួបសម្ភាសនៅក្នុងទីក្រុងវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកថានៅក្នុងពេលដែលក្រុមសម្ព័ន្ធមិត្តលោកបាសាតអាល់អាសាដព្យាយាមរកពេលបន្ថែមសម្រាប់រដ្ឋាភិបាលសេរីនោះលោកក៏ត្រូវតែស្វែងរកចំពោះការគាំទ្រពីសហរដ្ឋអាមេរិកដើម្បីវាយប្រហារទៅលើសេរីជាប្រទេសរបស់ខ្លួនដែលនៅក្នុងនោះក៏ត្រូវមានសហគមន៍អន្តរជាតិផងដែរដោយមិនគិតពីការខូចខាតឬក៏បាត់បង់ជីវិតមនុស្សនៅឡើយទេនៅក្នុងការស្វែងរកជំនួយនៃការវាយប្រហារតាមបែបយោធានៅក្នុងប្រទេសសេរីធ្វើឡើងដោយក្រុមឧទាមបះបោលបង្កបញ្ហាឥតឈប់ឈររបស់ប្រទេសនេះត្រូវបានគេមើលឃើញថាជាបំណងអាក្រក់មួយបំផ្លាញប្រទេសខ្លួនឯងឲ្យធ្លាក់ចូលទៅក្នុងភាពហិនហោចនៅពេលខាងមុខដោយសារតែការដណ្ដើមអំណាចគ្រប់គ្រងប្រទេសរៀងៗខ្លួននោះ